ដីបងប្អូនណាថ្ងៃនេះអូនបរិញ្ញឲ្យកែឡានអស់យកណាយកណាក្បាលមិញឡានមិញហ៎នេះឡានអូនបរិញ្ញបាទអូនណាបងប្អូនយកឡាននេះជើតកែឡានដោះគូហ្នឹងគឺរឹងល្អនេះកែត្រង់នេះមកឥឡូវកែឡានអ្នកគ្នានេះចាក់ពីអានេះធ្វើកាប៊ីនវាបាទកាប៊ីនវាអានេះចាក់ចំបាយតែឥឡូវឡានយើងថាកែបូរិនមកចិត្តរួចហើយចិត្តរួចហើយបងប្អូននេះនេះយើងកែពីក្រដាស់ឡាំងបងប្អូនកែពីក្រដាស់ឡាំងអាសុស្ដីបងប្អូនមកចិត្តរួចរាល់ហើយឡានអូនបូរិនបាទឥឡូវដាក់សន្ទះវាតិចសិនមកអូនបូរិនធ្វើលបោតអូនមានទៅវត្តណាវាវត្តកូនឯងហ្នឹងលបោតខ្លួនឯងបាទបានអូនធ្វើលបោតអានេះបងប្អូនបាទឡានកែរួចរាល់ហើយបាទនេះបងប្អូនយើងដាក់កន្លែងនេះកន្លះមួយដើម្បីស្រួលឡានបត់អីស្រួលបត់បាទបត់បែនបានបាទហើយសន្ទះឃើញនេះអូនបុរិនដាក់កន្លះហ่ะរុញរុញឲ្យចំសិនជាប់កៅបាទអត់មើលឥឡូវអូនបុរិនបាទដាក់ដឹកហើយទៅដឹកអីអូនទៅដឹកមែវអូអូនបុរិនយកឆ្មាងទៅដឹកមែវហើយបងប្អូននេះនេះឥឡូវមកដល់ណាកូនឆ្មាអូននេះណានេះអូចាប់ដាក់មកចាប់ដាក់នឹងជីឡានមកកូនឆ្មាជីឡានកូនឆ្មាអូនបរិញ្ញជីឡានណាដាក់ក្នុងឡានអាណាអូអានោះដាក់កន្លះហើយមួយទៀតអូដាក់ក្នុងឡានណាដាក់ក្នុងឡានណាហើយដាក់ជើងវាចេញក្រៅមកទេចាំឲ្យអូនអឺដាក់វាឈើចង់មកចាញ់ទៅបងប្អូនណាថ្ងៃនេះអូនបរិញ្ញឲ្យកែឡានអស់យកណាយកណាក្បាលមិញឡានមិញហ៎នេះឡានអូនបរិញ្ញបាទអូនណាបងប្អូនយកឡាននេះជើតកែណាកូនមែវអូកូនមែវអូនបរិញ្ញអាពណ៌សនេះឆក់ខ្សែភ្លើងលើតោះយកឡានទៅកែនៅមួយជើងវាទៅណាបាទតោះប៉ាកែធ្វើឡានໄວអងឲ្យបាទកែដាក់ធ្វើឡានក្រដាស់បងប្អូនតោះទៅទស្សនាទាំងអស់គ្នាពីរបៀបកែឡានតោះរឡាំងណាឡាំងតោះយកឡានទុកសិនចាំរឡាំងឃើញចាំរកដាស់កដាស់ឡាំងយកទៅកែអូនេះកដាស់ឡាំងយកកដាស់ឡាំងនេះទៅហ្មងនេះចាំហើយឡាំងដោះគូលេសតាសយឡាំងដោះគូហ្នឹងគឺរឹងល្អនេះកែត្រង់នេះមកឥឡូវកែឡានអ្នកគ្នានេះចាក់ពឹងវាអានេះធ្វើកាប៊ីនវាបាទកាប៊ីនវាអានេះចាក់ពឹងវាអឺឲ្យយកឆែកចោលតាបងប្អូនបាទមើកែឡានឲ្យអូនបូរិនសិនឥឡូវឡានយើងថាកែបូរិនមកចិត្តរួចហើយចិត្តរួចហើយបងប្អូននេះនេះយើងកែពីក្រដាស់ឡាំងបងប្អូនកែពីក្រដាស់ឡាំងទីទៀតបានលេងហើយទីទៀតបានដឹកហើយយើងកែនេះកែជាលក្ខណៈត្រង់បាទលក្ខណៈត្រង់ចិត្តរួចហើយម៉ា
បាទទីទៀតបងប្អូនបាទនឹងឃើញរូបរាងរួចរាល់បាទសួស្តីបងប្អូនមកចិត្តរួចរាល់ហើយឡានអូនបរិញ្ញបាទឥឡូវដាក់សន្ទះវាទីសិនមិញអូនបរិញ្ញធ្វើលបោតអូនមានទៅវត្តណាវាវត្តកូនឯងហ្នឹងលោកវាវត្តខ្លួនឯងបាទមកអូនធ្វើលបោតយ៉ាស្ដាយហេអត់ណៃបាត់ដៃសន្ទះវាទៅទៅណាអានេះបងប្អូនបាទឡានកែរួចរាល់ហើយបាទនេះបងប្អូនយើងដាក់កន្លែងនេះកន្លះមួយដើម្បីស្រួលឡានបត់អីស្រួលបត់បាទបត់បែនបានបាទហើយសន្ទះឃើញនេះអូនបុរិនដាក់កន្លះហ่ะរុញរុញឲ្យចំសិនជាប់កៅបាទអត់មើលអោដាក់ដាក់នេះដាក់កន្លះវាអានេះធ្វើកែកន្លះនេះដើម្បីយើងស្រួលបែនទៅយើងដកវាទៅយើងដកវាបាទអូខេនេះឃើញឡើយទេបាទកែថ្ងៃតល្ងាចបងប្អូនរវល់ផងតនីទៅមកកែអូនបុរិនទៅអូនបុរិនគាត់ចង់បានឡានដឹកបាទលើកែរួចរាល់ហើយបាទទីទៀតអូនបុរិនចាញ់ដឹកហើយបងប្អូនបាទចាញ់ដឹកហើយនេះស្អាតអត់បងប្អូនយើងយកក្រដាស់ឡាងមកកែធ្វើអញ្ចឹងទៅគាត់ដឹកអានេះអាឡានចាស់ចាស់យើងឡានចាស់ចាស់យើងយើងយកមកធ្វើអញ្ចឹងមកបាទឥឡូវទៅទស្សនាទាំងអស់គ្នាជាមួយអូនបុរិនបើកលេងបាទយកឆ្មាងទៅដឹកមែវហើយបងប្អូននេះយកឆ្មានឹងទៅដឹកមែវហើយបាទតោះបើកទៅមើលវ៉ាវទៅទៅអត់អីទាញហ៎តោះអឺណែឡោយឡោយទៅដឹកមែវហើយបាទឆ្មាអឺឡាននេះសម្រាប់ដឹកកូនឆ្មាហើយនឹងដឹកសម្រាមតោះកូនឆ្មាអូនបរិញ្ញជូតជូតទៅហើយបងប្អូនចាំមើលអូនបរិញ្ញដឹកឆ្មាដឹកកូនឆ្មាមកអើយមកដឹកកូនឆ្មាណែឡានចាស់ចាស់កែទៅបានលេងដែរអូនបរិញ្ញបាទនេះឥឡូវមកដល់ណាកូនឆ្មាអូននេះណានេះអូចាប់ដាក់មកចាប់ដាក់នឹងជីឡានមកកូនឆ្មាជីឡានកូនឆ្មាអូនបរិញ្ញជីឡានណាដាក់ក្នុងឡានណាអូអានោះដាក់កន្លះហើយយកមួយទៀតហ៎ចាប់មួយទៀតបាន2ណែកូនឆ្មាជីឡានណាឈប់នៅស្ងៀមមែវហ៎បើកអើឃើញដែរនោះមេវាចង់ជិះដែរមកជិះមួយក៏បានដែរវាទៅណាបាត់ណានៅណាណានេះនៅខាងក្រោមអូចាប់ទៅចាំខំឈប់នោះនេះមួយទៀតមកអូន2មកអូន2អាយ៉ារត់ទៅបាត់អូលឿនណា
លឿនណាមួយនេះលឿនណាអោះអើកុំចាប់វាខ្លាំងពេកមកជួយចង់ចាញ់អោះយកទៅមុខមើលបើកទៅមុខបើកឡានទៅមុខហើយដាក់ជើងទៅក្នុងមែវឈប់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 មែវដាក់ជើងនៅក្នុងចៃមកនេះអូនមរិនដឹកឆ្មាចៃហោះមងហោះមងយ៉ាលូតចាច់ទៅណាអោជីឡានលេងអូហោះដាក់ចុងដាក់ចុងឲ្យវាទុំចុងមកចុងក៏បានដែរអូខេទុកឲ្យវាពូបានឡានមួយយ៉ាវាអត់ចង់ជិះតែដឹកអាកាហុងក៏បានដែរអាសោវាចង់ជិះអឺដាក់ចុងមែវជួយដែរអូមេវាមកនេះបងប្អូនទៅហើយអានោះអាយ៉ាទៅហើអានោះខ្លាំងហ៎តើដកអាសោមកណាមកមិនបាច់ចាប់វាកូនមកចាប់អាសោបានហើយដកអាសោចង់អាមីនេះចង់លូតដែរព្រោះអាមីនេះមីនេះចង់លូតដែរមេឆោងវាចេះជីកឡានតើអើយតើអើយបាទលូតចាញ់ទៀតហើយតាចាំបុកឃើញចាំតើអើយនេះឥឡូវមកមុខហើយមកមុខហើយទាញម្ដងមុខហើយដឹកម្ដងមុខហើយវាវាលូតតោះវាលូតចោលមិនអូញ៉ាំម៉ែនៅញ៉ាំម៉ែអូនមើលមុខមែនទេមើលងើបមុខមែនទេឲ្យឆ្មាចាញ់មើលណាឆ្មាហោះអឺដាក់ក្នុងឡានដាក់ក្នុងឡានហើយដាក់ជើងវាចេញក្រៅមកទេចាំអើអូនអឺដាក់វាឈើចង់មកចេញចេញកើទេឡានយើងស្អាតអត់កើទេបានកែបានដឹកអើយបាទធ្វើមួយថ្ងៃឡានហ្នឹងប៉ារវល់ផងធ្វើឲ្យផងអូនរិនរើរឿងផងឥឡូវបានដឹកហើយដឹកដីក៏បានដឹកហើយដៃអូនរិនជាប់កាវនេះជាប់កាវលឹកស្អិតលឹកសណោះឆ្មាចាញ់ទៀតហើយតើអស់វាយកទៅទុកផ្ទះវិញយកវាទៅដាក់ផ្ទះវាវិញទៅបើកទៅបើកទៅបើកទៅយកដាក់ឲ្យមេវាវិញទីទៀតទៀតតើឡើយអេចាំចោះកុំចោកុំចោចាំអូនដឹកទៅចាំបូរិនដឹកទៅទូលូតចោបាទអេលូតចោតាចោទៀតហើយចាំវាហ្មងណាតើចាប់វាហ្មងអ Bye bye bong phơn, bye bye.